ស្វាគមន៍មកកាន់ឆានែលខ្មែរ New Reader សូមជួយ ពីឈ្មោះអតីតបេក្ខជនThe Voice Cambodian រដូវកាលទី1ដែលមានទឹកសម្លេងពីរោះគឺលោករស់សេរីសុភីដែលជាបេក្ខជនម្នាក់ទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនក្រោយពេលប្រឡងចប់ក៏បានដំណឹងសូនឈឹងហាក់មិនមានសកម្មភាពអ្វីតតែសោះនៅក្នុងសិល្បៈស្រាប់តែពេលនេះក៏បានលេចដំណឹងថាពេលនេះលោកកំពុងតែមានជំងឺយ៉ាងធ្ងន់ធ្ងរ បាទយោងតាមគណៈនៃ Facebook របស់តារាកំប្លែងដ៏មានប្រជាប្រិយភាពគឺលោកម៉ាដូណាបានធ្វើការបង្ហោះសារលើបណ្ដាញសង្គម Facebook របស់ខ្លួនពីដំណឹងរបស់អតីតបេក្ខជនរស់សេរីសុភីថាកំពុងតែមានជំងឺឈឺធ្ងន់ធ្ងរដែលជាហេតុធ្វើឲ្យមហាជននិងអ្នកគាំទ្រពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងលោកម៉ាដូណាបានបង្ហោះថាតាមទឹកចិត្តពុកម៉ែបងប្អូន $1 ដុល្លារ $2 ដុល្លារដោយបានធ្វើបុណ្យ7វត្តអនុគ្រោះជួយសែឲ្យបងប្អូនបានឃើញផងប្អូនប្រុសមានឈ្មោះរស់សេរីសុភីត្រូវវះកាត់បេះដូងជាបន្តឥឡូវបេះដូងរត់នៅសល់ត្រឹមតែ30ទេបាទនេះគឺជាដំណឹងដ៏គួរឲ្យសោកស្ដាយមួយពីសំណាក់អតីតបេក្ខជន The Voice Cambodian រដូវកាលទី1គឺរស់សេរីសុភីដែលបានបាត់មុខសូនឈឹងតាំងពីប្រឡងមក ហើយពេលនេះគឺបានលេចដំណឹងសារជាថ្មីជាមួយស្ថានភាពធ្ងន់ធ្ងរដែលលោកត្រូវវះកាត់បេះដូងជាបន្ទាន់ចឹងហើយតាមរយៈផេករបស់ម៉ាដូណាគឺស្នើសុំតឲ្យបងប្អូនមេត្តាជួយម្នាក់មួយដុល្លារពីរដុល្លារក្តីសម្រាប់ជាសហ័យឬក៏ជាប្រាក់សម្រាប់ធ្វើការវះកាត់ជាបន្ទាន់ផងដែរចឹងសង្ឃឹមថាបងប្អូននឹងជួយបាទបរិច្ចាគម្នាក់បន្តិចម្នាក់បន្តិចដើម្បីជួយស្រោចស្រង់ជីវិតរបស់រស់សេរីសុភី ខ្ញុំតាមមកទៀតប៉ះទៅខ្លាចមកទៅខ្លាចទៀតខ្ញុំនិយាយកន្លងអូខេអរគុណច្រើនហើយខ្ញុំទៅពេទ្យទៅសំខាន់គឺយើងជួយធៀមឲ្យដឹងថាតើយើងកើតអីកើតអីខ្លះពួកអី បើយើងអត់ដឹងថាយើងកើតអីយើងចេះតែទិញឆ្នាំព្រាវៗៗក៏កើតដែរខ្ញុំថតលេខបានហើយអរគុណណាស់ទូបាទចឹងក៏សូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយកុំភ្លេចជួយ Like Share Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃជួបគ្នាជាមួយខ្ញុំបានវីដេអូក្រោយអរគុណសូមជម្រាបលា